đọcចំណុចដែលគួរដឹងមុនពេលបណ្ដាលេងប្រទេសចិនចំណុចទី1ការជិះយន្តហោះមុនមកចិនត្រូវ apply visa ហើយមនុស្សស្រីហ្នឹងខ្ញុំ apply visa មកតកលុយ$20000នៅ Bank of China ទៅហ្នឹងគេចេញกระดาษឲ្យយើងដើម្បី apply យក visa មកចិនហ្នឹងហើយមនុស្សប្រុសអត់តម្កល់លុយទេប៉ុន្តែមនុស្សស្រីត្រូវតម្កល់មនុស្សស្រីមកចិនរៀងតឹងតិចចំពោះ passport របស់ខ្ញុំវាប្រឡាក់ទឹកពេលដែលខ្ញុំទៅជប៉ុនទៅសិង្ហបុរីអីបានពេលដែលមកចិនហើយប្រឡាក់ទឹកគឺ work visa apply អត់បានទេខ្ញុំត្រូវធ្វើ passport ថ្មី work ភ្លាមក្នុងរយៈពេល1ថ្ងៃហ្មងតែអញ្ចឹងគឺខ្ញុំមកចិនអត់កើតទេត្រូវប្រកាសថា passport អ្នកនរគ្នាថ្មីដែរតម្លៃជិះយន្តហោះមកហ្នឹងពីខ្មែរមកហាពីងអស់ម្នាក់ពី350ទៅ950គឺហោះមកបានហើយប៉ុន្តែពេលខ្ញុំមកនេះខ្ញុំយកជំរើសអាមទាំងទៅទាំងមក550តែម្នាក់ឯណាមិនមែន2នាក់ឯងជិះពីខ្មែរមកក្រងជើចំណាយពេល2ម៉ោងឯងទៅជិតមែនតើណាជិះមួយផ្លែតដល់ហើយបើពីក្រងជើទៅហាពីងអាហ្នឹងគ្រាន់ឆ្លងខេត្តគេណាជិះ4ម៉ោងជួយឡំខ្ញុំធុញខ្ញុំដេកងើបពី3តង់បានដល់រយៈពេលទាំងដូចយន្តហោះទាំងជិះទៅរហូតដល់ហាពីងគឺចំណាយពេលរហូតដល់10ម៉ោងជាងឡើងស្ពឹកគូចំណុចទី2គឺចំណុចក្តៅកគុកចិន brand app ច្រើនមែនតើអ្នកនរគ្នាហើយសិតតែជា app ដែលយើងចូលចិត្តលេងនៅខ្មែរមាន Facebook TikTok IG Telegram ប្រើនៅនេះបើសិនជាប្រើអត់មាន SIM គឺប្រើអត់កើតទេ SIM ហ្នឹងគឺខ្ញុំទិញពីខ្មែរមក SIM ហ្នឹងគឺ SIM របៀបដំណើរកំសាន្តហ្មងហើយវាមាន option ឲ្យយើង option ទី1តម្លៃ$32លេង TikTok អត់បានទេ option ទី2ហ្នឹងតម្លៃ65លេង TikTok Facebook IG អីបានទាំងអស់នៅចិនគេមាន TikTok ផ្សេងរបស់គេឈ្មោះតឹងអ៊ីងហ្នឹងលេងតែនៅក្នុងប្រទេសចិនឯនៅជុំវិញពិភពលោកឈ្មោះ TikTok ហ្នឹងឯង Wi-Fi របស់ចិនដើរលឿនប៉ុន្តែប្រើ Wi-Fi អត់កើតទេពាក់ព័ន្ធជាមួយ app ដែលខ្ញុំនិយាយទាំងប្រហែលដែលថា brand នៅក្នុងប្រទេសចិនហ្នឹងណា Wi-Fi អត់ support ហ្មងចូលមកដល់ចំណុចទី3 app ដែលចាំបាច់មានសំខាន់បំផុតហ្នឹងគឺ WeChat ទៅដល់កន្លែងណាក៏គេសួររក WeChat ដែរគេសួរយើងមាន WeChat តែយើងអត់មានយើងពិបាកសួរនេះសួរនោះផ្ញើព័ត៌មានឲ្យយើងមែនតើ WeChat ហ្នឹងគឺប្រើដូចពេញនិយមនៅចិនហ្មងដូច Facebook នៅខ្មែរអញ្ចឹង app មួយទៀតហ្នឹងគឺ Alipay app Alipay ហ្នឹងគឺជា app ដែល scan លុយចាំបាច់គឺ scan លុយវាស្តៀង app ធនាគារនៅខ្មែរប៉ុន្តែលើសពីធនាគារនៅខ្មែរហ្នឹងគឺយើងអាចបុកតាក់ស៊ីយើងអាចទិញអីវ៉ាន់ធ្វើនេះធ្វើនោះបានលើសពីហ្នឹងទៀត app មួយទៀតហ្នឹងឈ្មោះ DD app DD ហ្នឹងគឺយើងបុកតាក់ស៊ីហ្នឹងគេមានឲ្យយើងរើសទៀតមានអាធម្មតាមានអា premium មានអា luxury មានអាឡានធំឡានតូចអីមានទាំងអស់បុកតាក់ស៊ីនៅចិនងាយស្រួលមែនតើហើយមានសុវត្ថិភាពហើយទុកចិត្តបានយើងតាណាតាណីយើងប្រើនៅខ្មែរ Google Map ត្រូវអត់ប៉ុន្តែនៅនេះគេប្រើ Baidu Map ហ្នឹងគឺរបៀបថាមើលទៅនេះទៅនោះចឹងទៅប៉ុន្តែយើងដាក់អង់គ្លេសបានទេមើល map នៅក្នុងប្រទេសចិនយើងប្រើអា Baidu Map យូរទៅនៅនេះគឺ serious មែនតើគ្រប់យ៉ាងគឺត្រូវតែប្រើរបស់គេបានងាយស្រួលចំណុចទី4ភាសានិងការស្នាក់នៅមកដល់នេះគឺគេអត់មាននិយាយអង់គ្លេសទេនិយាយអង់គ្លេសមួយគេកវីក្បាលយកហ្មងខ្ញុំរៀនចិនតាំងពីក្មេងចូលមកដល់សាកលរៀនអក្សរសាស្ត្រចិនទៀតប៉ុន្តែពេលមកដល់ប្រើការលេងខ្ញុំចេះសួរគេមួយម៉ាត់ទេដោយពួកខ្ញុំមកចេះប្រើ Google Translate និយាយអង់គ្លេសចេញជាចិនចំពោះកន្លែងស្នាក់នៅគឺតម្លៃសមរម្យឯអ្នកគ្នាហើយបើតម្លៃវិញមានចាប់ពី$30រហូតដល់រាប់រយរាប់ពាន់ដុល្លារពេលដែលខ្ញុំមកគេនេះខ្ញុំគេងអាតម្លៃ$100បន្ទប់ថ្មីបន្ទប់ស្អាតហ្មងតម្លៃខ្ញុំគិតថាតម្លៃសមរម្យបើអាជិតដល់200ហ្នឹងគឺ view កប់ហ្មងតម្លៃដែលខ្ញុំ recommend អ្នកទាំងអស់គ្នាពេលមកចិនអាចគេងបានមកសមរម្យមកស្អាតដែរហ្នឹងណាហើយអត់សូវឆ្ងាយពីក្រុងហ្នឹងគឺតម្លៃត្រឹមពី50ទៅគឺមកល្មមហើយអាហ្នឹងណាចូលមកដល់ចំណុចទី5ការធ្វើដំណើរនៅនេះគឺមានច្រើនមានទាំងការជិះតាក់ស៊ីជិះឡានក្រុងជិះរថភ្លើងក្រោមដីរថភ្លើងជិះឆ្លងខេត្តជិះយន្តហោះគេមានម៉ូតូអាគុយជួលមានកង់ជួលគេដាក់តាមផ្លូវអត់មានបារម្ភរឿងបាត់ទេយើងអាចជួលជិះបានហើយបើសិនជាគេឆ្លងខេត្តវាច្រើនគេជិះរថភ្លើងបានវាលឿនខ្ញុំធ្លាប់តែឮគេនិយាយថាខេត្តគេមួយស្មើប្រទេសយើងមួយប៉ុន្តែពេលដែលមកបានដឹងថាជាក់ស្ដែងអញ្ចឹងមែនហើយតាក់ស៊ីគឺគេមានជំរឿឲ្យយើងច្រើនមែនតែនៅក្នុង app DD ពណ៌ឡានតាក់ស៊ីអាធម្មតាវាមានពណ៌លឿងពណ៌តក្រូចប៉ុន្តែបើសិនជាតាក់ស៊ីដែល premium ហ្នឹងគឺតាសហើយខ្មៅឯងហើយថ្មីស្អាតហើយតម្លៃវាលោតឲ្យយើងតាមនឹងអត់កោយបើសិនជាអ្នកនរគ្នាចង់ជិះរថភ្លើងឆ្លងខេត្តអាច booking តាម trip.com ឬក៏ Alipay អញ្ចឹងទៅគឺយើងជិះឆ្លងខេត្តបានហើយត្រូវការតែ passport បានហើយទៅលើចរាចរណ៍នៅចិនអីដែលខ្ញុំសង្កេតឃើញពីក្រុងក្រងជើងនេះខ្ញុំសង្កេតឃើញថាស្ទះម៉ោង5ម៉ោង6ដូចយើងដែរមនុស្សវឹកវរចេញពីធ្វើការអញ្ចឹងទៅនៅតាមខេត្តវិញផ្លូវធំខ្លាំងហ្មងថ្ងៃឡើងឬក៏ស្មានណាក៏អត់ស្ទះដែរចំណុចទី6កន្លែងដើរលេងកន្លែងដែលខ្ញុំ recommend អ្នកនេះគឺ China Snow Town កន្លែងហ្នឹងគឺវាស្អាតខ្លាំងមែនតើហ្មងទាំងផ្លូវដែលយើងជិះមុនទៅដល់និងនៅពេលដែលយើងទៅដល់គឺទស្សនវិជ្ជាហ្នឹងគឺដូចគំនូដែលខ្ញុំអត់ដែលឃើញហ្មងស្អាតខ្លាំងហ្មងហើយគេធ្វើផ្ទះជូបជូលកតុបហើយ China Snow Town ហ្នឹងទៅដល់ដេកហ្នឹងញ៉ាំហ្នឹងធ្វើសកម្មភាពនៅហ្នឹងមើលទេសភាពនៅហ្នឹងមកចប់ហ្មងអញ្ចឹងបាទខ្ញុំថាទៅហ្នឹងវាស្រួលដែរបានមកកញ្ចប់ហ្មងខ្ញុំ recommend ថាមកហាពីងអាតំបន់ធ្លាក់ព្រើលហ្នឹងរយៈពេលខែ12ដល់ខែ2តែកុំមកចូលតាមចិនឲ្យសោះបើចង់ទៅ ski គឺជា ski នៅយ៉ាបូលីខ្ញុំទៅ ski បាន10នាទីដែរហើយយ៉ាបូលីហ្នឹងគឺជាកន្លែងដែលគេប្រកួត ski តកកនៅអាស៊ីគឺគេធ្វើនៅហ្នឹងហើយនៅក្នុងកណ្ដាលក្រុងហាពីងហ្មងហ្នឹងគឺ Ice and Snow World នៅក្នុងហ្នឹងគឺដូចឋានសួគ៌នៅក្នុងរឿងតុក្កតាអញ្ចឹងណាគេធ្វើផ្ទាំងតកកចំណាយលុយ$500 លាន
ពេលដែលចិត្តព្រិលបានគេធ្វើចឹងមកកុំភ្លេចមកពេលធ្លាក់ព្រិលហាពីងហ្នឹងមើលមកដល់គ្រាន់ទៅកន្លែងដែលលក់កៅអៅបោះដុំច្រើនខ្លាំងគឺនៅហ្នឹងហើយឋានសួគ៌កៅអៅហ្មងអ្នកដែលយកឲ្យបានយកកៅអៅទៅលក់អ្នកដែលអីហ្នឹងគឺគេមកយកពីកន្លែងហ្នឹងហើយនឹងកន្លែងសួនសត្វសបោទៅដល់សត្វច្រើនប្រភេទទេសភាពស្អាតប៉ុន្តែទៅលើអាទ្រង់គេដាក់សត្វហ្នឹងអត់សូវថ្មីទេខ្ញុំគិតថាគេធ្វើមកយូរហើយប៉ុន្តែអាចចូលទៅមើលបានដោយសារមានសត្វច្រើនប្រភេទហើយសបោចូលធូរថ្លៃទេតែ$3ក្នុងម្នាក់ចូលមកដល់ចំណុចទី7ការស្លៀកពាក់នៅចិនហ្នឹងគឺចេញមករបៀប fashion clean អត់សូវញ៉ៃច្រើនទេហើយមួយទៀតហ្នឹងគឺអាវធំខោធំចេញមករៀង swag បើជើងវិញគឺពាក់ប៉ាតាទាំងអស់ហ្មងគ្រប់គ្នាទាំងចាស់ទាំងក្មេងទាំងស្រីទាំងប្រុសស្លៀកពាក់ sexy នៅនេះអត់អីពាក់ sexy បានគ្រាន់តែថាចាស់ច្រើនគាត់រៀងមើលអញ្ចឹងណាមើលយកដាក់ភ្នែកហ្មងក្នុងការស្លៀកពាក់ត្រៀមសម្រាប់ទៅលេងព្រិលបើពាក់ព័ន្ធមួយក្បាលគឺត្រូវត្រៀមកាសត្រចៀកដើម្បីបិទកុំឲ្យត្រចៀកគឺជាតំបន់មួយដែលវារៀងស្ដើងដែរមានមួកបិទឲ្យជិតក្បាលហើយយើងត្រូវមានខ្សែបងកមានកៅអៅកក្អមពីក្នុងមានកៅអៅក្រៅដែលក្រាស់ហើយធំបានអាចបិទជិតបានហើយមួយទៀតហ្នឹងគឺស្រោមដៃចាំបាច់មែនតើចុងដៃចុងជើងពេលដែលជាក់ខ្លាំងគឺវាចង់កកគឺវាឡើងកាហាយហ្មងពាក់ព័ន្ធមួយខាងក្រោមគឺខោត្រូវមានខោស្វិតមួយពាក់ពីក្នុងហើយត្រូវមានខោពាក់មួយជាន់ទៀតដែលក្រាស់ដែរបើស្រោមជើងគឺត្រូវធៀមអាក្រាស់ហើយនឹងស្បែកជើងដែលមានរោមសัตว์នៅពីក្នុងបានវាការពារត្រជាក់បានហើយងុំហើយកន្លះបាត់ស្បែកជើងត្រូវតែដឹងថាស្បែកជើងហ្នឹងពាក់ទៅអល់ព្រោះអីដើរលើព្រិលជួនកាលល្អលដូចខ្ញុំល្អលឡើងមកទៅហឹងខ្លួនហ្មងឡងឈឺពេញខ្លួនអ្នកគ្នាក៏មើលងាយស្ថានភាពដូចខ្ញុំមកពីខ្មែរពាក់អាវក្រៅតែមួយជាន់ទេលេងមកដល់ហាពីងត្រជាក់ខ្លាំងឡើងខ្ញុំស្មានដល់ដូចទូតកអញ្ចឹងបើមកក្រងជើត្រៀមតែអាវក្រៅមកមួយបានហើយព្រោះអីនៅនេះវារៀងត្រជាក់ដែរ15អង្សាខ្ញុំមកខែនេះចំណុចទី8វប្បធម៌ទំនៀមទម្លាប់វប្បធម៌ទំនៀមទម្លាប់នៅចិនហ្នឹងគឺសវីថែមនេះថែមនោះហ្នឹងគឺគាត់បកែមែនតែដោយសារសវីចិនមកទៅដល់ស្ថានភាពអញ្ចឹងណាគេឲ្យយើងរងចាំគេមានសបុតមួយហ្នឹងគេតែចេះបន្ទប់គេសម្អាតតតហើយយើងអញ្ចឹងសូមឲ្យយើងចាំអញ្ចឹងយើងអាចទៅចាំនៅក្នុងកន្លែងញ៉ាំអីគេមាននំមានកាហ្វេមានអីឲ្យយើងអញ្ចឹងមកចប់ដើម្បីឲ្យយើងចាំពេលដែលខ្ញុំចេញពីស្ថានភាពហ្នឹង receptionist ហ្នឹងយកសោឲ្យម្នាក់ស្រីហ្នឹងច្រឡំមកបន្ទប់ខ្ញុំគ្រាន់តែប៉ុណ្្នឹងឯណាយើងចុះទៅដល់ក្រុមសុំទោសយើងថែមនេះថែមនោះថាមេគាត់ហ្នឹងរៀបចំកាដូឲ្យយើងជាពិសេសសុំទោសកំហុសដែលគាត់បានធ្វើហ្នឹងបើកន្លែងដែលខ្ញុំគេងមួយទៀតនៅយ៉ាប៊ូលីហ្នឹងណាសវិសល្អខ្លាំងមែនតើអ្នកគ្នាសឹងថាល្អមែនតើខ្ញុំចិត្តទុកដាក់ឡើងទទួលបានបេះដូងអតិថិជនណាគឺយើងទៅណាក៏ជូនយើងទៅដែរសួរនាំសុកទុកលើកអវ៉ាន់ចេះចុះគឺគ្រប់យ៉ាងដោយគ្រួសារអញ្ចឹងទំនៀមទម្លាប់របស់ចិនហ្នឹងគឺគាត់អត់យកលុយធីបទេសូម្បីតែកន្លែងលក់អីទូចតាក់ស៊ីកន្លែងខ្ញុំគេងគ្រប់បែបយ៉ាងឲ្យលុយធីបគឺអត់យកទេចំណុចមួយនេះគឺខុសពីការគិតខ្ញុំខ្លាំងហ្មងអ្នកគ្នាដោយសារតែពេលខ្ញុំមកចិននេះចិនគាត់អត់កោងកាយដូចចិននៅខ្មែរដូចអីដែលខ្ញុំគិតហ្មងគឺពួកគាត់លះហាស់លហួនហើយ slot boat ទម្លាមទម្លាប់របស់ចិនដឹងឯអ្នកគ្នាពាក់ព័ន្ធជាមួយនឹងគោមរបស់អីគឺភាគច្រើនប្រើពណ៌ក្រហមហើយនឹងលឿងតែសារពណ៌ហ្នឹងគឺពណ៌នាំសំណាងហើយជាពណ៌ទង់ជាតិពួកគាត់ដែរចំណុចទី9ហ្នឹងគឺការចាយវាយនៅនេះគេប្រើលុយយេន100យេនបើប្រៀបជាលុយខ្មែរទៅវាស្មើ55,000លុយខ្មែរតម្លៃចាយវាយខ្ញុំគិតថាធូរថ្លៃបើអីដែលខ្ញុំគិតគឺតម្លៃញ៉ាំអីប្រហាក់ប្រហែលនៅយើងដែរ5,000 10000ញ៉ាំអីបានហើយរបស់ដែលគេលក់ត្រឹម2រៀល10000អីហ្នឹងគឺច្រើនណាលោកអើយ3,000 10000អីច្រើនញ៉ាំអត់ចង់អស់ទេម្នាក់ឆ្អែតមនុស្សប្រុសហ្មងប៉ុន្តែក៏មានកន្លែងមួយចំនួនដែរភាគច្រើនដែរ shopping អញ្ចឹងក៏គេរៀងកោដែរចំណុចទី10គឺជាចំណុចចុងក្រោយសរុបរួមទាំងអស់ហ្មងអីដែលខ្ញុំចង់ប្រាប់អ្នកនរគ្នាហ្នឹងគឺគ្រឿងប្រគុណខ្ញុំធុញខ្លាំងមែនតើហ្មងប្រគុណទៅដល់ណាក៏អត់មានទឹកបាញ់ដែរហើយប្រជាជនចិនគឺពួកគាត់និយាយរឿងលឺពេលខ្លះក៏ច្រឡំថាគាត់ឆ្លោះគ្នាដែរប៉ុន្តែអត់ឆ្លោះគ្នាទេដើរតាមផ្លូវនៅទីក្រុងចាស់ច្រើនខ្លាំងមែនតើជាពិសេសម៉ោងខ្ទង់11 12ពួកគាត់ចេញធ្វើដំណើរទិញម្ហូបធ្វើនេះធ្វើនោះហ្នឹងសិតតែចំណាស់បែរគ្នាចំណុចមួយទៀតហ្នឹងគឺអញ៉ៃរឿងកង់រឿងម៉ូតូជិះឆាបយើងវីវទៅវិញទៅមកហ្មងអ្នកដើរមួយអ្នកជិះកង់ជិះម៉ូតូអីគឺទៅមួយគ្នាចាក់ស្រេះឡើងពេញហ្នឹងបើរឿងសុវត្ថិភាពខ្លាំងមែនខុសពីការគិតខ្លាំងមែនតើហ្មងសឹងតែ 99.9 ហើយនិយាយរឿងសុវត្ថិភាពហ្នឹងទូរស័ព្ទហ្នឹងអត់បាត់ទេផ្លេចនៅលើឡានប៉ុន្តែប៉ូលីសគឺជួយយើងខ្លាំងដុតដៃដុតជើងគ្នាហមហ្មងជួយយើងទៅមើលកាមេរ៉ាសុវត្ថិភាពហៅឡានតាក់ស៊ីហ្នឹងមកវិញនិយាយទៅពូប៉ូលីសហ្នឹងជួយឲ្យខ្ញុំទទួលបានអារម្មណ៍ថាកក់ក្ដៅមែនតើហ្មងម៉ោងនៅចិនគឺខុសមួយយើង1ម៉ោងដើរលឿនជាងយើង1ម៉ោងអញ្ចឹងពាក់ព័ន្ធមួយម្ហូបអីខ្ញុំអត់បាននិយាយលម្អិតថាតែញ៉ាំណាឆ្ងាញ់ហ្នឹងគឺដោយសារតែខ្ញុំដើររកប្រុសដូចគ្នាហើយខ្ញុំអត់ចាំឈ្មោះហាងទេចឹងអ្នកគ្នាមកមើលតែហាងណាដែលគាត់ទឹកស៊ុបរៀងសអអីហ្នឹងអាហ្នឹងញ៉ាំទៅបានហើយនៅចិនហត់ផតគឺពេញនិយមតែវាដិតហើយកពុលខ្ញុំអត់ចេះញ៉ាំទេពេលបងភេទជ្ជៈតែភេទជ្ជៈនោះហ្នឹងគឺឆ្ងាញ់មែនតើទាំងអ្នកគ្នាមកចិនកុំភ្លេចសាកភេទជ្ជៈនៅចិនហ្នឹងហើយអានេះគឺសរុបរួមបទពិសោធន៍ដែលខ្ញុំដើរលេងរយៈពេល7ថ្ងៃដែលខ្ញុំរៀនបានឯគេខ្លះអញ្ចឹងឲ្យអ្នកនរគ្នាមើលឯងសម្រាប់បងណាដែលគាត់អាសាមកចិនអាសាដឹងពាក់ព័ន្ធមួយចិនបានច្រើនក៏អាចតម្លាក់នៅក្នុង comment បានដែរទាំងវីដេអូសរុបរួមពាក់ព័ន្ធមួយការដើរលេងនៅចិនគឺមានតែប៉ុណ្្នឹងឯងអ្នកគ្នាបើសិនជាអ្នកគ្នាចូលចិត្តកុំភ្លេចជួយ like ជួយ share ហើយ share ទុកមើលហងស្រួលពេលមកដើរលេងលើក្រោយជម្រាបលាបាយបាយ